We will start our workshop now with the first topic, Introduction to IP Mediation, where you will have a chance to learn more about the basic concept of IP mediations, the difference between mediations with other ADR techniques, as well as its advantages and limitations. We will have a Q&A session right after this first topic, so you can share with us any question you might have during or right after the presentation. For this first topic, I would like to invite Ms. Alexandra Crawcour, Legal Assistant and Accredited Mediators, and Ms. Natalia Kapetanaki, IB Administrator and Accredited Mediators from the Court of Appeals from EUIPO to help us with the first topic. Ms. Alexandra Crawcour is currently the Legal Assistant and Accredited Mediators of the Board of Appeals in EUIPO. As a legal assistant since 2010, Ms. Alexandra Crawcour is responsible for drafting decisions on abuse regarding EU trademarks and designs and representing EUIPO as agent before the EU General Court in Luxembourg. Ms. Alexandra Crawcour has been appointed co-mediator in several cases at EUIPO since 2012. She has also engaged in continuing mediation training, mediations, internal workshop, and IP mediation conferences. Our second speaker is Dr. Natalia Kapetanaki Moro, has been IB Administrator in the Board of Appeals at EUIPO and an accredited mediator since 2021. Previously, she was IP and legal officers for the IMI joint undertaking of the EU Commission and EFBIA. She was also a lawyer, Brussels and Thessaloniki bar qualifications, and lectures of courses on IP and international business law and ADR at Université Libre of Brussels and ICHEC Brussels Business School. Ms. Alexandra Crawcour and Dr. Natalia Kapetanaki Moro, thank you very much for joining us today. Now I would like to invite Dr. Natalia to start the presentation. Natalia, the floor is yours now. Hello, good morning. Thank you very much for the invitation. It's a pleasure to be here with you and to participate in this seminar. So I will start today's session with an introduction to IP mediation, which will cover the following points. So the different ADR techniques and also the differences that these ADR techniques have compared to mediation, the advantages and the limitations of mediation in intellectual property issues. And we will also try to explore the criteria to identify situations and cases that favor mediation in IP issues, and also refer to examples applied in order to spot this type of cases. So after the analysis of these 3 points, we'll have our question and answer session where you will be able to ask your questions and also discuss on several points that you would like to raise. So the different ADR, I will start with the point of the different ADR techniques and their differences with mediation. The alternative dispute resolution techniques, which are most commonly used, can be listed in the following. So we have, of course, mediation, we have arbitration, expert determination, early neutral evaluation, the technique of conciliation, and of course the traditional way of negotiations between
the parties. These are the most commonly used alternative dispute resolution techniques that can be used in order to avoid going through the traditional court proceedings. It is important to mention that, as already explained in the introduction, in the introductory remarks, some of these services, they are already offered by the Boards of Appeal of the EUIPO since 2011. For example, mediation and conciliation, but also most recently, the technique of expert determination. With regards to mediation, this is a process, what we call facilitative process, which means that it's a process led by a neutral third party to the dispute, which is called, of course, the mediator. During this process, the parties to the dispute, guided by this person, the mediator, try to reach an amicable settlement of their differences. The mediator and the parties will attempt to identify what we call common ground and also discover their and discuss on their business interests that may be explored in order to achieve a settlement to the dispute. We will come back to this notion of exploration of common ground and business interest in more detail further on in our session. So let us go through then the other types of ADR in order to explain what they are about exactly, and also to spot the differences these ADR techniques present compared to mediation. On the one hand, we have the arbitration. Arbitration is a very, it's a well-known process, widely used, whereby a dispute is submitted by agreement of the parties to one or more arbitrators who make a binding decision on the dispute. Of course, it's the parties that appoint the arbitrator on a consensual manner. The arbitral awards are enforced by national courts under the New York Convention. It is important to say that all EU member states are signatories of the convention, and therefore the convention is applicable, and the arbitral awards enforced throughout the European Union. We also have the ADR of expert, the alternative dispute resolution technique of expert determination. This is also a technique together with mediation that is offered by the Boards of Appeal of the EUIPO. So it is a process in which an expert is appointed by the parties and gives a binding opinion on the matters that have been submitted for determination. We need to stress that in some frameworks, as for example, in the EUIPO framework of services of expert determination that are offered here in EUIPO, the opinion of the expert may not be binding, and this depends on the parties if they would like to have a binding opinion or a non-binding opinion. The parties should decide when the expert determination starts whether the opinion that they ask for before the expert will be binding or not binding. But in the traditional sense, we could say that the expert determination is binding, but we can also find this type of nuances in different regulatory frameworks. So the parties concretely submit a specific request of a technical, financial or legal nature that is part of their overall dispute. And this specific question, they submit it before the expert. And because there is this specific question is an obstacle to the parties to a viable settlement. So they are unable to agree on this specific technical or legal or financial issue, and they ask this specific question to the expert.
So it's the expert is the one deciding on the issue via his determination, and that way, once the determination is drafted and given to the parties can move forward with the rest of their negotiations. So these two ADR, the arbitration and the expert determination, present differences with mediation. So the main difference with mediation is that the binding, but also in the case of non-binding, in the case of non-binding expert determination, outcome of this ADR is decided by the neutral party, the third party, so the arbitrator or the expert. And it's not decided by the parties, the outcome of the settlement, and which is, of course, the case in mediation. And this is a main difference between these two ADR techniques and the technique of mediation. Another commonly used ADR is the early neutral evaluation. The early neutral evaluation is a process, voluntary and confidential process, in which the parties to a dispute request an independent opinion on the merits of the case to an evaluator. Early assessment of the ការវិតម្លៃបឋមបាទឬក៏វិតម្លៃដំបូងបាទនៃពាក់ព័ន្ធជាមួយនឹងផ្នែកច្បាប់ហើយនឹងតលិកផ្សេងៗទៀតដែលភាគីគាត់មានអញ្ចឹងការវិតម្លៃនេះផងដែរបាទជួយទៅដល់ភាគីផ្សេងៗទៅទៀតនៅក្នុងការវិតម្លៃទៅលើសក្តានុពលនៃសំណុំរឿងហ្នឹងបាទលទ្ធផលនៃសំណុំរឿងហ្នឹងហើយនឹងបាទនៅក្នុងវិវាទផ្នែកច្បាប់ផ្សេងៗទៅទៀតហ្នឹងបាទអញ្ចឹងយើងនិយាយអំពីភាពខុសគ្នាបាទនៅក្នុងការវិតម្លៃអព្យាក្រឹតដំបូងនេះផងដែរបាទអញ្ចឹងការវិតម្លៃករណីនេះផងដែរគឺត្រូវបានធ្វើឡើងដោយអ្នកវិតម្លៃហើយលទ្ធផលនៃការវិតម្លៃហ្នឹងមិនត្រូវបានសម្រេចដោយភាគីនោះទេបាទ conciliation បាទអញ្ចឹងយើងនិយាយអំពីការផ្សះផ្សានេះគឺជាបច្ចេកទេសមួយទៀតដែលខាងIPU នេះបាទឬក៏ជាដំណើរការមួយដែលបាទដូចការសម្ដែងសម្រួលដែរបាទដែលគាត់បានលើកឡើងទៅលើដំណោះស្រាយដែលអាចទៅបានធ្វើបានសម្រាប់វិវាទបាទនៅក្នុងដៃគូដើម្បីឈោងទៅដល់ការដោះស្រាយទៅលើភាពខុសគ្នារបស់ពួកគេអញ្ចឹងអាចពិភាក្សាហើយនឹងចរចាបាទទៅរកភាពដែលទទួលយកបានបាទចំពោះភាគីផ្សេងៗហ្នឹងបាទអញ្ចឹងយើងនិយាយអំពីទាំងពីរនេះគឺមានការសម្របសម្រួលបាទដូចជា mediation ហើយនឹងការនិយាយអំពី conciliation ហ្នឹងផងដែរបាទអញ្ចឹងនៅក្នុងកន្លែងនេះគឺបាទមិនមែនភាគីទី3ទេបាទអញ្ចឹងយើងនិយាយអំពីអ្នកសម្របសម្រួលឬក៏អ្នកផ្សះផ្សានេះគាត់មិនមែនជាអ្នកសម្រេចចិត្តនោះទេបាទភាពខុសគ្នានោះគឺរវាងអ្នកផ្សះផ្សានិងអ្នកសម្របសម្រួលនោះគឺអ្នកសម្របសំទោសអ្នកផ្សះផ្សាហ្នឹងបាទអ្នកផ្សះផ្សាហ្នឹងគាត់លើកឡើងដំណោះស្រាយបាទបើសិនបើភាគីនោះគាត់សម្រេចចិត្តថាទទួលយកគាត់ជាអ្នកសម្រេចចិត្តបាទពាក់ព័ន្ធជាមួយនឹងអ្នកផ្សះផ្សានេះផងដែរប៉ុន្តែអ្នកសម្រុះសម្រួលផ្សេងវិញបាទអ្នកសម្រុះសម្រួលវិញគឺយើងនឹងមើលឃើញផងដែរបាទនឹងយើងនឹងមាននៅវគ្គទី2មួយផ្សេងទៀតផងដែរបាទភាគច្រើនបាទគឺគាត់ដើរតួនាទីបាទជាអ្នកដូចថាគ្រប់ជាអ្នកដូចគ្រប់គ្រងអញ្ចឹងបាទដោយមិនបានលើកជាដំណោះស្រាយនោះទេបាទអញ្ចឹងចុងក្រោយមួយផ្សេងទៀតបាទយើងនិយាយអំពីការចរចានេះគឺយើងនិយាយអំពីការពិភាក្សាដែលកើតឡើងរវាងគេហៅថាខាងផ្នែកច្បាប់នោះបាទដែលទីប្រឹក្សាផ្នែកច្បាប់របស់ពួកគេនោះបាទអញ្ចឹងក្នុងនេះមានការពាក់ព័ន្ធជាមួយនឹងភាគីទី3ផងដែរដែលជាឯករាជ្យឬក៏អព្យាក្រឹតនោះផងដែរដូចជាក្នុងករណីនៃការសម្របសម្រួលនិងការចរចាការសាសនានោះផងដែរអញ្ចឹងភាពខុសគ្នានេះបាទគឺពាក់ព័ន្ធ
បាទគឺអត់មានភាគីទី3ទេបាទអវត្តមានភាគីទី3ដែលគាត់ចូលរួមក្នុងការពិសានេះគឺអត់មានទេសម្រាប់ការការសម្រួលការសាកសានិងការចរចានោះអញ្ចឹងយើងនិយាយអំពីhybrid បាទកូនកាត់នេះគឺយើងនិយាយអំពីការបញ្ចូលគ្នាបាទឱកាសនៅក្នុងការដំណើរការរបស់ ADR នេះផងដែរបាទយើងអាចលាយគ្នាបានអញ្ចឹងនៅក្នុងកន្លែងនេះបាទគឺយើងឃើញថាមានលទ្ធភាពដែលយើងអាចធ្វើបានបាទលាយចូលគ្នាបានបាទដូចជាពាក់ព័ន្ធជាមួយនឹងនៅក្នុងកុងត្រាបើឬក៏នៅក្នុងកុងត្រារវាងភាគីឬក៏នៅការចែងនៅក្នុងកុងត្រាហ្នឹងបាទដូចយើងនិយាយអំពីអាចបញ្ចូលគ្នាបានបាទគឺការសម្រួលជាមួយនឹងការសម្រេចនៃកញ្ញាកដាលយើងចាប់ផ្ដើមដំបូងបាទជាមួយនឹងការសម្រួលបរាជ័យបាទយើងអាចចូលទៅខាងការសម្រេចនៃអាជ្ញាកណ្ដាលមជ្ឈត្តកម្មហ្នឹងបាទហើយបន្ទាប់មកទៀតយើងអាចមានបាទខាងការសម្រេចនៃអាជ្ញាកណ្ដាលជាមួយនឹងការសម្របសម្រួលអញ្ចឹងអាចព្យាយាមបាទនៅក្នុងការសម្របសម្រួលអញ្ចឹងយើងនិយាយអំពីគុណសម្បត្តិដែលយើងអាចទទួលបានបាទអញ្ចឹងភាគីដែលគាត់ដឹងសំណុំរឿងហ្នឹងហើយគាត់ដឹងអំពីបញ្ហាហ្នឹងហើយបាទហើយនេះគឺវាមានប្រយោជន៍ផងដែរបាទសម្រាប់ការពិនិត្យមើលទៅលើកូនកាត់នេះផងដែរបាទអញ្ចឹងវាជួយច្រើននៅពេលដែលយើងបញ្ចូលនៅក្នុងការរកដំណោះស្រាយរួមមួយដែលយើងអាចធ្វើបានបាទពាក់ព័ន្ធជាមួយនឹងការប្រជុំទៅលើរឿងការសម្ដែងនៃអាជ្ញាកណ្ដាលមកវគ្គសិនហើយយើងមើលទៅលើការសម្របសម្រួលបាទហើយប៉ះសិនបើទាំងបាទអញ្ចឹងយើងអាចពិនិត្យមើលទៅមួយទៀតហើយយើងក៏អាចមានផងដែរបាទគឺពាក់ព័ន្ធទៅនឹងកាតព្វកិច្ចនៅក្នុងការធ្វើការចរចាបាទអញ្ចឹងប៉ះសិនបើការចរចារវាងភាគីនិងមេធាវីអត់ដំណើរការទៅបានអញ្ចឹងយើងទៅធ្វើការសម្របសម្រួលបើសិនបើធ្វើការសម្រួលហើយវាបរាជ័យទៅទៀតបាទយើងបន្តទៅទៀតបាទពាក់ព័ន្ធទៅនឹងរឿងការសម្ដែងដោយអាជ្ញាកណ្ដាលការសម្ដែងខាងអាជ្ញាកណ្ដាលអញ្ចឹងយើងអាចបញ្ចូលទាំង3ក៏បានបាទពាក់ព័ន្ធទៅនឹងប្រភេទគំនិតផ្សេងៗដទៃទៀតនោះបាទយើងអាចបញ្ចូលជាមួយនឹងខាងអ្នកជំនាញសំទោសគេហៅថាការអ្នកកំណត់ដោយអ្នកជំនាញណាបាទអញ្ចឹងយើងមានខាងបញ្ហាបច្ចេកទេសជាក់លាក់ហើយភាគីក៏ចង់បានគំនិតទៅលើអ្នកជំនាញបាទទៅលើបញ្ហាផ្នែកច្បាប់ផ្សេងៗនោះបាទអញ្ចឹងយើងអាចបញ្ចូលផ្នែកនឹងផងដែរហើយភាគីគេអាចពិភាក្សាជាមួយអ្នកជំនាញទៅបាទដើម្បីដោះស្រាយទៅលើរឿងបញ្ហាបច្ចេកទេសឬក៏សំណួរពាក់ព័ន្ធជាមួយនឹងបច្ចេកទេសផ្សេងៗដទៃទៀតបាទអញ្ចឹងយើងអាចទទួលបានហើយនេះគឺជាចំណុចទី1បាទនៅផ្នែកនៅចំណុចទី1របស់ខ្ញុំដែលខ្ញុំសូមបញ្ចប់ហើយសូមអរគុណនៅការស្ដាប់ហើយខ្ញុំនឹងទៅបកគលវេទិកាហ្នឹងទៅឲ្យ Alexandra. So now that Natalia has explained to you Natalia គាត់បានជម្រាបជូនហើយបាទទៅលើភាពខុសគ្នាបាទ technique ផ្សេងៗដទៃទៀតបាទអញ្ចឹងយើងមើលផ្ដោតអំពីការសម្របសម្រួលនេះផងដែរការសម្របសម្រួលនេះគឺជាជំនាញរបស់ខ្ញុំហើយបាទនៅក្នុង ADR នេះអញ្ចឹងBefore we start, I would like to get to know you better. បាទមុននឹងយើងចាប់ផ្ដើមបាទខ្ញុំសូមចង់ស្គាល់អរលោកលោកស្រីបងខ្ញុំចង់សួរសំណួរបាទពាក់ព័ន្ធទៅនឹងការចុច yes or no បាទបច្ចេកទេសរបស់យើងគាត់នឹងជួយយើងមកជាសំណួរមួយដែលងាយស្រួលទេបាទហើយក្នុងនេះគឺតើយើងធ្លាប់ពាក់ព័ន្ធទៅនឹងការសម្របសម្រួលទេបាទជាភាគីក្តីជាមេធាវីក្តីឬក៏ជាអ្នកសម្របសម្រួលក្តីយើងធ្លាប់បាទធ្វើការពាក់ព័ន្ធនឹងដែរឬអត់បាទអញ្ចឹងអាចជាបញ្ហាគ្រួសារក្តីឬក៏អាចជាអ្វីដែលពាក់ព័ន្ធទៅនឹងរឿងអាជីវកម្មរបស់យើងអញ្ចឹងក៏មានការគេហៅថាខ្មៅអៀនអីបាទខ្ញុំនឹងមិនសួរទេបាទគាត់ថាយើងជ្រើសរើស yes ឬក៏ no ទេបាទពីព្រោះយើងមើលហើយបាទពាក្យគេហៅថាសម្ងាត់នឹងសំខាន់ណាស់បាទពាក្យថារក្សាភាពសម្ងាត់នេះអញ្ចឹងយើងមាន85នាក់ដែលចូលរួមជាមួយយើងនៅថ្ងៃនេះអញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងមានលទ្ធផលរបស់យើងបាទអញ្ចឹងខ្ញុំសូមជម្រាបជូនអំពីខ្លួនខ្ញុំផ្ទាល់ផងដែរបាទពីព្រោះខ្ញុំសួរសំណួរខ្ញុំនិយាយអំពីខ្លួនខ្ញុំផងដែរខ្ញុំធ្លាប់
ធ្វើការច្រើនបាននៅក្នុងផ្នែកច្បាប់បាទក្រុមហ៊ុនផ្នែកច្បាប់ហើយអ្វីដែលខ្ញុំចូលចិត្តធ្វើការនេះបាទគឺការតាក់ទងជាមួយអតិថិជនប្រចាំថ្ងៃតែម្ដងពេលដែលខ្ញុំចាប់ផ្ដើមនៅក្នុង EUIPO ហើយខ្ញុំធ្វើឡើងមើលទៅលើខាងអូតូហើយនឹងខាងសាលាដំបងផងដែរអញ្ចឹងពេលដែលខ្ញុំធ្វើការ2012នេះផងដែរបាទការចាប់ផ្ដើមទៅលើសេវាកម្មការសម្របសម្រួលនេះខ្ញុំបានចុះឈ្មោះពីព្រោះខ្ញុំមើលឃើញទៅលើភាពគេហៅថាមានប្រយោជន៍ណាស់សម្រាប់អ្នកប្រើប្រាស់របស់យើងNatalia Natalia ក៏បានជម្រាបជូនហើយបាទដំណើរការនៃការសម្របសម្រួលនេះមានភាគី2ឬក៏ច្រើនជាងហ្នឹងបាទនៅក្នុងមូលដ្ឋានមួយដែលមានការគេហៅថាស្ម័គ្រចិត្តនៅក្នុងការទទួលយកទៅលើដំណោះស្រាយសំរុំណាមួយនោះបាទដែលបានផ្ដល់ជូននោះអញ្ចឹងយើងមានលទ្ធផលហើយបាទនៅក្នុងកន្លែងនេះបាទគឺការបោះឆ្នោតរបស់យើងសូមអរគុណនៅក្នុងការចូលរួមនៅក្នុងចម្លើយនេះបាទគឺ30%បាទគាត់បានចូលរួមនៅក្នុងការសម្របសម្រួលអញ្ចឹងខ្ញុំគិតថាសម្រាប់គាត់គឺគាត់ដឹងតែការសម្របសម្រួលដើម្បីឲ្យ70%បាទមិនបានចូលរួមនៅក្នុងការងារសម្របសម្រួលនោះទេអញ្ចឹងខ្ញុំសង្ឃឹមថាលោកអ្នកទាំងអស់គ្នាគាត់ដឹងអំពីគោលការណ៍នៃការសម្របសម្រួលហើយមើលអំពីភាពគេហៅថាគុណសម្បត្តិនៅក្នុងវិស័យ IP នេះផងដែរនៅក្នុងវគ្គបញ្ចប់របស់យើងយើងនឹងបើកសម្រាប់ការសួរសំណួរផងដែរបាទសម្រាប់កិច្ចសម្រាប់សិក្ខាសាលារបស់យើងនេះសូមអរគុណសម្រាប់ការចំណាយពេលនៅក្នុងការឆ្លើយហើយយើងនឹងពិនិត្យមើលទៅលើគេហៅថាគុណប្រយោជន៍និងព្រំដែនរបស់វាបាទនៅក្នុងការសម្របសម្រួលនៅក្នុង IP នេះបាទអញ្ចឹងយើងមើលអំពីគុណសម្បត្តិដែលខ្ញុំចង់ជម្រាបជូនគឺយើងផ្ដោតទៅលើគេហៅថាផ្នែកសំខាន់នៃខាងពាណិជ្ជកម្មបាទហើយនឹងដំណោះស្រាយអាជីវកម្មអញ្ចឹងសំខាន់ដែលយើងត្រូវផ្ដោតទៅលើបញ្ហាផ្នែកច្បាប់អ្វីដែលសំខាន់ជាងនោះគឺយើងផ្ដោតទៅលើចំណាប់អារម្មណ៍ផ្នែកពាណិជ្ជកម្មហើយនឹងដំណោះស្រាយសម្រាប់អាជីវកម្មរបស់ភាគីនេះគឺភាពខុសគ្នាសំខាន់ណាស់បាទរវាងការសម្របសម្រួលនិងនីតិវិធីផ្សេងដទៃទៀតហ្នឹងបាទហើយដំណោះស្រាយផ្សេងដទៃទៀតដែលជាឧបករណ៍ដែលយើងធ្លាប់ឃើញពីមុនមកនោះអញ្ចឹងបញ្ហាសំខាន់នោះគឺដៃគូហើយនឹងភាគីបាទគោលដៅរបស់យើងគឺធ្វើម៉េចបាទផ្សះផ្សាភាគីទាំងពីរហ្នឹងចំណាប់អារម្មណ៍របស់ពួកគាត់ទាំងពីរហ្នឹងបាទឲ្យរកដំណោះស្រាយបើសិនបើយើងដោះស្រាយបានមុននឹងឡើងទៅតុលាការអញ្ចឹងតុលាការគាត់នឹងយកមិនពាក់ព័ន្ធខាងតុលាការទេពីព្រោះខាងចៅក្រមបាទគាត់នឹងកាត់ក្តីទៅលើភស្តុតាងដែលយើងផ្ដល់ជូនទៅគាត់បាទហើយនឹងមើលពាក់ព័ន្ធជាមួយនឹងផ្នែកច្បាប់ប៉ុន្តែការសម្របសម្រួលនេះផងដែរគឺយើងអាចទទួលបានទៅលើដំណោះស្រាយជាសកលតែម្ដងបាទទៅលើគេហៅថាវិវាទដ៏ស្មុគស្មាញរបស់ IP យើងដឹងហើយបាទជាមួយនឹងការសម្របសម្រួលនេះផងដែរគឺការដោះស្រាយទៅលើវិវាទច្រើនណាស់បាទរវាងភាគីផ្សេងៗនោះទាំងអស់គ្នាគឺជាអ្នកជំនាញ IP អញ្ចឹងយើងដឹងហើយ IP បាទគឺជាវិស័យមួយដែលមានភាពស្មុគស្មាញហើយវាមានភាពស្មុគស្មាញច្រើនណាស់បាទអញ្ចឹងនៅក្នុងករណីផ្សេងៗដទៃទៀតភាគីទាំងពីរយើងហៅថាទៅមើលវិវាទបាទដូចជាកម្មសិទ្ធិឬក៏ជាមួយនឹងម៉ាកហើយផ្សេងដទៃទៀតឬក៏ជាមួយនឹងបញ្ហាផ្នែកច្បាប់ផ្សេងទៀតហ្នឹងយើងអាចដោះស្រាយគ្នាបានបាទទៅលើវិវាទទាំងអស់នោះការសម្របសម្រួលនេះផងដែរក៏ជៀសវាងទៅលើហានិភ័យបាទនៅក្នុងដំណោះស្រាយមួយផ្សេងទៀតដែលមានដែនយុត្ថាធិការផ្សេងគ្នាបាទដែលអញ្ចឹងដែលវាជានិច្ចកាលដែលវាកើតឡើងផងដែរបាទដែលគាត់មានការពាក់ព័ន្ធជាមួយនឹងដែនយុត្ថាធិការផ្សេងនៅក្នុងកម្រិតផ្សេងបាទដូចជានៅក្នុង EU អញ្ចឹងបាទដូចជា EU ឬក៏នៅអាមេរិកក្តីបាទអញ្ចឹងយើងសម័យគិតមើលបាទនៅក្នុងកន្លែងនេះបាទគឺយើងនិយាយអំពីភាពខុសគ្នាហ្នឹងឬក៏ការសម្រេចខុសគ្នាគេមានចំនួនពាក់ព័ន្ធជាមួយនឹងម៉ាកនៅក្នុងប្រទេសផ្សេងគ្នាអញ្ចឹងដូចក្នុងប្រទេសវៀតណាមឧទាហរណ៍ដូចក្នុងប្រទេសវៀតណាមនិងប្រទេសអាមេរិកអញ្ចឹងយើងមើលអំពីការផន់ច្រឡំវាអាចរកនៅក្នុងប្រទេសក្នុងប្រទេសវៀតណាមហើយនៅក្នុងប្រទេសអាមេរិកទៀតក៏រកឃើញនៅភាពផន់ច្រឡំនេះទៀតអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងភាពខុសគ្នានេះបាទដែលយើងឃើញថាវាកើតឡើងហើយនេះគឺជាបញ្ហារវាងរបស់ភាគីទាំងពីរតែម្ដងហើយមិនមែនគេហៅដំណោះស្រាយមួយដែលគួរគេហៅថាពេញចិត្តទាំងអស់ហ្នឹងទេប៉ុន្តែយើងអាចរកដំណោះស្រាយបានទៅលើការសម្របសម្រួលអញ្ចឹងយើងត្រូវយកមកគិតគូរផងដែរថាជួនកាលវាមានការពិបាកបាទនៅក្នុងការយកទៅអនុវត្តដោយប្រទេសផ្សេងនោះបាទប៉ុន្តែកិច្ចព្រមព្រៀង
ដែលចេញមកពីការសម្របសម្រួលនេះបាទគឺយើងឃើញថាអាចអនុវត្តបានដោយភាគីពីព្រោះគាត់ជាអ្នកបង្រៀងផ្ទាល់បាទភាគីទាំងពីរជាអ្នកបង្រៀងផ្ទាល់អញ្ចឹងគេអាចធ្វើទទួលយកបានហើយមួយផ្សេងទៀតដែលមានគេហៅថា multi មានពហុវិជំនាញច្រើនណាបាទសម្រាប់ហើយការសម្រេចចិត្តផ្សេងគ្នាហ្នឹងបាទអញ្ចឹងយើងដឹងហើយវាអាចមានបញ្ហាច្រើនហ្នឹងបាទអញ្ចឹងវាធ្វើឲ្យវាកាន់តែរឿងហ្នឹងវាកាន់តែវែងយូរទៅហ្នឹងផងដែរបាទអញ្ចឹងក្នុងនេះគឺបើយើងនិយាយទៅបាទគេហៅថាយើងទទួលស្គាល់ទៅលើអ្វីដែលសំខាន់ចំពោះខាងពាណិជ្ជកម្មហ្នឹងបាទយើងផ្ដោតទៅលើហ្នឹងអញ្ចឹងក្នុងនេះគឺយើងនិយាយអំពីគុណសម្បត្តិមួយផ្សេងទៀតណាបាទពាក់ព័ន្ធទៅនឹងរឿងតម្លៃហើយនឹងការគេហៅថារក្សាពេលឬក៏យើងហៅថា time saving ហ្នឹងបាទជួយសន្សំពេលវេលាផងដែរវាត្រូវការដូចជាថ្លៃខាងតុលាការខាងមេធាវីទៀតបាទអញ្ចឹងយើងមើលអំពីការវិវាទផ្នែកច្បាប់នេះផងដែរបាទដោយផ្ដល់ភស្តុតាងការប្រកាសឲ្យផ្សេងឬក៏ survey ស្ទាបស្ទង់ឲ្យផ្សេងទៀតអញ្ចឹងយើងមើលអំពីដំណោះស្រាយនេះបាទអញ្ចឹងយើងឃើញថាប៉ះសិនបើយើងធ្វើការងារតាមការសម្របសម្រួលវាកាត់បន្ថយទៅលើអាការតម្លៃដែលយើងផ្ដល់ទៅដល់ខាងចៅក្រមក្តីតុលាសំទោសខាងមេធាវីក្តីខាងតុលាការក្តីណាហើយចំណុចតុលាការនៅក្នុងប្រទេសពិភពលោកហ្នឹងបាទគឺមិនលឿននោះទេបាទគេសម្រួលការនឹងយូរហើយលទ្ធភាពមួយផ្សេងទៀតបាទពាក់ព័ន្ធជាមួយនឹងចេញសារក្រមហើយប្តឹងតហើយយើងដឹងថាចំនួន IP នេះបាទវាធ្វើឲ្យស៊ីពេលយូររាប់ឆ្នាំឯណោះបាទអញ្ចឹងឧទាហរណ៍ដូចជានិយាយអំពីពាណិជ្ជកម្មប្រតិសញ្ញារបស់ EU ហ្នឹងបាទ EU សំទោសបាទអញ្ចឹងនៅក្នុង EUIPO នៅក្នុងឆ្នាំ1990ហើយមិនទាន់ចប់ទេបាទរហូតមកដល់ពេលនេះអញ្ចឹងវិវាទនេះបាទឥឡូវយើងមើលអំពីដូចជាពាណិជ្ជសញ្ញាតាំងពីឆ្នាំ1996ហ្នឹងបាទ24ឆ្នាំក្រោយមកបានដោះស្រាយបានអញ្ចឹងបើសិនបើបញ្ហានេះដោះស្រាយដោយការសម្របសម្រួលវិញបាទមួយថ្ងៃឬក៏មួយអាទិត្យពីរអាទិត្យបីអាទិត្យអីហ្នឹងបាទប៉ុន្តែអត់ដល់រហូតដល់រាប់ឆ្នាំអញ្ចឹងទេអញ្ចឹងយើងនិយាយអំពីរឿងការមើលទៅលើភាពជាប្រយោជន៍ដែលយើងអាចដោះស្រាយតាមការសម្រួលនេះបាទអានេះគឺជានីតិវិធីមួយដែលមានភាពបត់បែនហើយពីព្រោះនៅក្នុងដៃរបស់ភាគីនឹងហើយបាទដែលមានការជួយរបស់អ្នកសម្របសម្រួលមានមេធាវីក្នុងនោះផងដែរអញ្ចឹងគេអាចសម្រេចចិត្តជាមួយគ្នាតែម្ដងថាតើដោះស្រាយយ៉ាងម៉េចចំពោះបញ្ហាវិវាទហ្នឹងបាទពាក់ព័ន្ធទៅនឹងរឿងការទឹកដីកន្លែងណាខ្លះដែលគេចង់បញ្ចូលក្នុងហ្នឹងបាទអញ្ចឹងយើងពិនិត្យមើលទៅបាទរបស់តម្រូវការរបស់ភាគីហើយយើងផ្ដោតទៅលើជាងហៅថាចំណុចការថាអ្វីដែលសំខាន់ហ្នឹងគឺខាងពាណិជ្ជកម្មរបស់យើងឬក៏អាជីវកម្មរបស់យើងនេះបាទហើយចុងក្រោយនេះបាទគឺយើងនិយាយអំពីភាពសម្ងាត់បាទនេះគឺសំខាន់ណាស់បាទការរក្សាភាពសម្ងាត់នេះបាទអញ្ចឹងយើងនិយាយអំពីមានការពាក់ព័ន្ធបាទយើងនិយាយអំពីគេហៅថា IP កាល័យ IP ផ្សេងទៀតហ្នឹងបាទអញ្ចឹងយើងដឹងហើយដែលជាឈ្មោះសាធារណៈនោះបាទអញ្ចឹងក្នុងការសម្របសម្រួលនេះគឺគេអត់យកទៅចែកឲ្យសាធារណជនដឹងទេបាទគឺគេរក្សាភាពសម្ងាត់ពាក់ព័ន្ធជាមួយនឹងទោះបីគេហៅថាគេអត់មានយកទៅបង្ហាញនៅក្នុងសារព័ត៌មានឬក៏នៅក្នុងបណ្ដាញសង្គមអីទេប៉ុន្តែក្នុងករណីដូចជាអ្វីដែលយើងហៅថាក្រុមហ៊ុនមួយដែលគាត់មានចំនួនជាមួយគ្នាហ្នឹងបាទហើយអញ្ចឹងទៅវាអាចយកទៅបង្ហាញជាសាធារណៈដើម្បីធ្វើឲ្យខាងនោះបាត់ credit ណាហើយអញ្ចឹងទៅបាទវាចាញ់បាទអញ្ចឹងទៅក្នុងករណីឡើងតុលាការហ្នឹងគឺមានចេញជានឹងហើយបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងផលប្រយោជន៍អាជីវកម្មពាណិជ្ជកម្មហ្នឹងវាមានកើតឡើងហើយអញ្ចឹងដូចជានៅក្នុងការរំលោភទៅលើការថាពាណិជ្ជសញ្ញាហ្នឹងបាទអញ្ចឹងពេលដែលប្តឹងតុលាការហ្នឹងបាទអញ្ចឹងទៅឃើញធ្វើឲ្យមានបញ្ហាផងដែរដែលប្តឹងរវាងខាងក្រុមហ៊ុនរបស់ប្រទេសបារាំងហ្នឹងបាទមានបញ្ហាតាមដល់អញ្ចឹងទៅអាហ៊ុនរបស់ក្រុមហ៊ុនហ្នឹងវាធ្លាក់ចុះទៅទៀតបាទហើយអញ្ចឹងសម្រាប់ខាងសម្រាប់សម្រួលគឺយើងរក្សាសម្ងាត់ទាំងអស់បាទអាព័ត៌មានណាមួយទាំងអស់ដែលយើងទទួលបាននៅក្នុងកំឡុងពេលការសម្រាប់សម្រួលគឺយើងរក្សាសម្ងាត់អាហ្នឹងយើងមានការយល់ព្រមច្បាស់លាស់ណាបាទនៅក្នុងទម្រង់នៃការចូលរួមគ្នានៅសេចក្តីថ្លែងការណ៍របស់យើងម្នាក់នោះបាទអញ្ចឹងហើយជាទូទៅបើយើងនិយាយអំពីកិច្ចព្រមព្រៀងរក្សាភាពសម្ងាត់នេះគឺចុះហត្ថលេខាដោយតួអង្គទាំងអស់នៅក្នុងអ្នកសម្របសម្រួលនេះបាទមុននឹងយើងចាប់ផ្ដើមធ្វើការសម្របសម្រួលនេះអញ្ចឹង
ភាពសារៈភាពសារៈសំខាន់នេះគឺមានមុខពីរបាទគឺมันអាចបញ្ចេញបានទេទៅលើអ្វីដែលគាត់ជម្រាបជូននៅក្នុងលក្ខណៈឯកជនទៅដល់ផ្នែកភាគីមួយផ្សេងទៀតបាទអញ្ចឹងនៅក្នុងការងារនេះគឺគេមានការចុះហត្ថលេខាហើយគ្មានភាគីណាមួយគ្មានកម្មមេធាវីណាមួយអាចបង្ហាញទៅលើខ្លឹមសារនៃអ្វីដែលគេពិភាក្សាហ្នឹងដល់ខាងក្រៅនោះទេអត់ទេអញ្ចឹងខ្ញុំបានជម្រាបជូនទៅលើភាពគេហៅថាប្រយោជន៍ឬក៏ផលឬក៏គុណសម្បត្តិនេះបាទអញ្ចឹងក៏មានលក្ខណៈជាដែនកំណត់របស់ខ្លួនផងដែរបាទដែនកំណត់ចំពោះការងារសម្រាប់ផងដែរអញ្ចឹងទី1គឺមិនមែនគេហៅថាមាននៅក្នុងនីតិវិធីគេហៅថា ex parte ហ្នឹងបាទតាមមានន័យថាម៉េចនៅក្នុងហ្នឹងគឺត្រូវតែយ៉ាងហោចណាស់គឺមានភាគី2បាទអញ្ចឹងការសម្រុះសម្រួលมันអាចកើតឡើងនៅពេលដែលមានតែមួយករណីតែមួយភាគីតែមួយជាមួយនឹងខាងការិយាល័យ IP ហ្នឹងបាទឧទាហរណ៍ថាគាត់គិតថាពាក់ព័ន្ធជាមួយនឹងលក្ខណៈពិសេសផ្សេងដទៃទៀតនោះបាទដែលគាត់មានបញ្ហាជាមួយនឹងខាងការិយាល័យ IP អញ្ចឹងมันអាចយកទៅសម្រួលបានទេអញ្ចឹងបើសិនបើពិនិត្យណាវិញបាទឬក៏IP ផ្សេងទៀតបាទมันអាចចុះឈ្មោះដោយសារតែហេតុផលទៅលើគោលការណ៍សាធារណៈក្តីអញ្ចឹងអានេះគឺពិបាកនឹងដោះស្រាយដោយការសម្រុះសម្រួលណាបាទអញ្ចឹងភាគីតែមួយគឺពិបាកណាបាទឆ្លោះគ្នាជាមួយឬក៏មានវិវាទជាមួយនឹងខាងការិយាល័យ IP នោះហើយមួយផ្សេងទៀតมัน not suitable ហ្នឹងបាទมันសមរម្យសម្រាប់ការដោះស្រាយទៅលើពាក់ព័ន្ធទៅនឹង counterfeit នេះគឺការធ្វើคล้ายៗនេះបាទឬក៏ករណីដែលទៅ copy អីហ្នឹងបាទអញ្ចឹងពិបាកនឹងដោះស្រាយណាបាទពាក់ព័ន្ធជាមួយតែប៉ុណ្ណេះវាពាក់ព័ន្ធជាមួយច្បាប់ព្រហ្មទណ្ឌអញ្ចឹងមួយផ្សេងទៀតបាទដែលមានការរំលោភទៅលើដំណើរការនៅ ADR ផងដែរអញ្ចឹងអានេះមិនមែនជាដែនកំណត់ទេប៉ះសិនបើអ្វីមួយដែលយើងអាចត្រូវដឹងហើយយើងត្រូវជៀសវាងវាបានណាបាទអញ្ចឹងវាអាចកើតឡើងថាភាគីដែលគាត់ចូលរួមក្នុងដំណើរការទាំងអស់នេះបាទមិនមែនជាមួយនឹងចេតនានៅក្នុងការរកដំណោះស្រាយប៉ុន្តែដើម្បីពន្យាទៅលើខាងផ្នែកនីតិវិធីរដ្ឋបាលដើម្បីជាផលប្រយោជន៍របស់ពួកគេផ្ទាល់ណាបាទអញ្ចឹងឧទាហរណ៍យើងនឹងមើលឃើញផងដែរបាទនៅក្នុងបទបង្ហាញបាទពាក់ព័ន្ធជាមួយនឹងដំណើរការទៅលើខាងអូតូអញ្ចឹងនៅក្នុងនេះគឺយើងទៅពិនិត្យមើលផងដែរបាទយើងត្រូវជៀសវាងទៅលើហ្នឹងបាទនៅក្នុងការប្រើប្រាស់ទៅលើនីតិវិធី ADR នេះផងដែរអញ្ចឹងនៅក្នុងនេះគឺដែនកំណត់ផងដែរពាក់ព័ន្ធជាមួយនឹងច្បាប់បាទច្បាប់ជាតិបាទច្បាប់ជាតិចឹងយើងត្រូវមើលផងដែរមើលអំពីច្បាប់ជាតិរបស់យើងផងដែរឥឡូវយើងទៅមើលទៅលើគេហៅថាគុណប្រយោជន៍ព្រោះមានសំណួរចូលអញ្ចឹងយើងមើលអំពីលក្ខណៈពិសេសនៅក្នុងការកំណត់ស្ថានភាពបាទសម្រាប់ការល្អសម្រាប់ការធ្វើការសម្របក្នុង IP នេះបាទអញ្ចឹងនៅពេលដែលយើងមើលថាតើពេលវេលាសមរម្យណាដែលយើងអាចយកទៅដោះស្រាយទៅលើវិវាទ IP នេះអញ្ចឹងនៅក្នុងកន្លែងនេះបាទយើងមើលទៅលើលក្ខណៈរបស់ករណីហ្នឹងបាទអញ្ចឹងវាអាចថាវាស្តៀងគ្នាឬក៏នីតិវិធីស្តៀងគ្នានៅក្នុងប្រទេសផ្សេងៗបាទដែលភាគីដដែលបាទអញ្ចឹងក្នុងនេះគឺជាចំនួនដែលគេហៅថា multi party ភាគីច្រើនបាទដែលមានបញ្ហាណាហើយយើងដោះស្រាយវាក្នុងរយៈពេលខ្លីហើយក៏បានលើកជំរាបជូនផងដែរបាទការសម្របសម្រួលខាង IP នេះគឺមានភាពសមរម្យសម្រាប់ដោះស្រាយទៅលើសិទ្ធិរបស់ IP ផងដែរអញ្ចឹង party ដែលបាទពាក់ព័ន្ធជាមួយនឹងអាចជា design ក្តីជារូបក្តីឬក៏ជាគេហៅថាជាឈ្មោះក្តីហ្នឹងបាទឬក៏ម៉ាកក្តីហ្នឹងអញ្ចឹងនៅពេលដែលយើងនិយាយអំពីទំនាក់ទំនងបាទឬក៏ចំនួនដ៏យូរអង្វែងហ្នឹងបាទរវាងភាគីនេះអានេះគឺជា scenario មួយល្អផងដែរនៅក្នុងការចាប់ផ្ដើមទៅលើគេហៅថាការសម្រុះសម្រួលបាទក្នុងនេះគឺយើងអាចពិនិត្យមើលទៅលើនីតិវិធីផ្សេងៗទៅទៀតដែលមានការពាក់ព័ន្ធនៅក្នុងទំនាក់ទំនងខាងអាជីវកម្មបាទដូចជាកិច្ចព្រមព្រៀងខាង license នេះដែរអាជ្ញាប័ណ្ណផ្សេងៗបាទឬក៏តំណាងមកពីភាគីមួយផ្សេងទៀតបាទអាចជាមានការពាក់ព័ន្ធជាមួយនឹងគ្រួសារក្តីនៅក្នុងភាគីហ្នឹងក្នុងករណីទាំងអស់នេះគឺយើងឃើញថាសម្រាប់ការសម្របសម្រួលបានពីព្រោះគេស្គាល់គ្នាហើយវាងាយស្រួលសម្រាប់ការសម្របសម្រួលអញ្ចឹងនៅពេលដែលភាគីដែលគាត់ព្យាយាមធ្វើការចរចាពីអតីតកាលប៉ុន្តែអត់ទាន់ជោគជ័យនៅឡើយវាអាច
ខាអ្នកសម្រាប់សម្រួលអាចជួយបន្ថែមទៀតបាទឬក៏មេធាវីអាចព្យាយាមជួយប៉ុន្តែมันអត់ទាន់បានជោគជ័យនៅឡើយពីព្រោះមេធាវីគាត់ការពារទៅលើផលប្រយោជន៍អតិថិជនរបស់គាត់ហ្នឹងបាទប៉ុន្តែអ្នកសម្រាប់សម្រួលហ្នឹងគឺគាត់ជាអ្នកធ្វើការឯករាជ្យបាទដែលគាត់អត់ព្យាក្រឹតបាទឲ្យគាត់ទាំងពីរហ្នឹងបាទហើយដែលខាងមេធាវីមិនអាចធ្វើបានហ្នឹងពីព្រោះខាងអ្នកសម្របសម្រួលគាត់អាចធ្វើបានព្រោះគាត់ជាអព្យាក្រឹតឬក៏គាត់មិននៅក្នុងផ្នែកណាមួយអញ្ចឹងភាគីទាំងពីរដែលគាត់មានភាពខ្លាំងនិងភាពខ្សោយបាទនៅក្នុងវិវាទឬក្នុងករណីនេះបាទវាអត់មែនជាផ្លូវកាត់មួយអញ្ចឹងអាចជោគជ័យនៅក្នុងក្លាកមួយហើយមួយផ្សេងទៀតវាអាចបរាជ័យអញ្ចឹងឧទាហរណ៍ដូចជានៅក្នុងវិវាទម៉ាកអញ្ចឹងពាក់ព័ន្ធជាមួយនឹងម៉ាកនេះផងដែរបាទធម្មតាត្រូវតែមាននៅក្នុងសេវាកម្មនេះអញ្ចឹងយើងមើលអំពីការបដិសេធខាងជំទាស់នោះបាទអញ្ចឹងក៏វាអាចខាងតាភាគីមួយបាទគាត់មានខ្លាំងនៅក្នុងប្រទេសមួយប៉ុន្តែភាគីមួយផ្សេងទៀតបាទគាត់អាចឈ្នះបាទនៅក្នុងប្រទេសមួយផ្សេងទៀតបាទនៅក្នុងចំនួនម៉ាកហ្នឹងអានេះគឺវាអាចដែរពាក់ព័ន្ធជាមួយនឹងចំនួននេះបាទដែលឃើញថាអាចដោះស្រាយបានដោយការសម្របសម្រួលនេះបាទដើម្បីដោះស្រាយទៅលើសំណុំរឿងបែបអញ្ចឹង This leads me to អញ្ចឹង another វា aspect, នាំឲ្យខ្ញុំទៅលើទស្សនវិជ្ជាមួយផ្សេងទៀត which is the ក្នុងនេះ positive គឺយើងនិយាយ for which អំពីវិជ្ជ mediation មាន can be positive. នៃការធ្វើការសម្របសម្រួលហ្នឹងបាទយើងមើលដៃគូគាត់អាចសម្របសម្រួលបាទនៅក្នុងកម្រិតអាជីវកម្មគាត់អត់ធ្វើពីមុនមកប៉ុន្តែដោយសារតែវិស័យនៃជំនាញរបស់ពួកគេអាចមើលឃើញថាគេអាចធ្វើអាជីវកម្មជាមួយគ្នាបានហើយក្នុងកន្លែងនេះផងដែរជាពិសេសនោះគឺនៅពេលដែលភាគីទាំងអស់នេះបាទគាត់មានផលប្រយោជន៍ដូចគ្នាហើយដោះស្រាយគ្នាទៅបាទហើយឃើញថាធ្វើកិច្ចសហប្រតិបត្តិជាមួយគ្នាដែលវាអាចលទ្ធផលទទួលបានពេញចិត្តទាំងអស់គ្នាបាទហើយដោយហេតុផលណាមួយនេះដែលពីមុនអត់បាននឹកឃើញអំពីបញ្ហាហ្នឹងដោយមេធាវីផ្សេងហ្នឹងបាទប៉ុន្តែយើងឃើញថានៅក្នុងកន្លែងនេះដោយសារតែពាក់ព័ន្ធជាមួយនឹងភាសាក្តីឬក៏មិនបានគិតអំពីអាហ្នឹងមិនបាននិយាយអំពីអាហ្នឹងពីមុនមកនោះហើយចុងក្រោយនេះចំនួន IP នេះផងដែរបាទក៏អាចសមស្របសម្រាប់ខាងការធ្វើសម្រាប់សម្រួលនោះផងដែរបាទដែលគាត់មានកន្លែងពាណិជ្ជកម្មផ្សេងគ្នាខ្ញុំចាំបាននៅលើម៉ាកដែលវាស្តៀងគ្នានោះបាទហើយអញ្ចឹងនៅក្នុង file ដែលសំណុំរឿងដែលយើងពិនិត្យមើលនោះអ្នកដាក់ពាក្យសុំស្នើសុំចុះឈ្មោះម៉ាកបាទនៅក្នុងសេវាកម្មផ្សេងនៅក្នុងកម្រិតថ្នាក់ផ្សេងហ្នឹងបាទអញ្ចឹងចាប់អារម្មណ៍ដល់នៅក្នុងអាជីវកម្មជាក់លាក់បាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងថ្នាំលាបបាទសម្រាប់ឧស្សាហកម្មហើយដៃគូមួយផ្សេងទៀតឬក៏គូបដិបកគាត់មានស្តៀងម៉ាកស្តៀងគ្នាប៉ុន្តែគាត់ជំនាញខាងមួយផ្សេងទៀតគឺខាង cosmetic វិញបាទខាងសម្អាងវិញអញ្ចឹងក្រុមហ៊ុនទាំងពីរនេះបាទដែលគាត់ចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងពណ៌ទាំងអស់គ្នាប៉ុន្តែវាខុសគ្នាមួយពណ៌ខាងឧស្សាហកម្មពណ៌លាបអីចឹងប៉ុណ្ណោះគឺពណ៌ណាប៉ុន្តែខាង cosmetic ខាងចំណុចផ្សេងវិញអញ្ចឹងក្នុងកន្លែងនេះបាទគឺឃើញថាស្ថានភាពច្រើនដែលអាចកើតឡើងបានក្នុងដំណើរការនៃការស្វែងរកឧទាហរណ៍ដូចថាដៃគូមួយដែលគាត់ចាប់អារម្មណ៍នៅក្នុងទឹកដីកន្លែងណាមួយទៅហើយមួយទៀតគាត់ចាប់អារម្មណ៍នៅក្នុងទឹកដីកន្លែងណាមួយទៀតអញ្ចឹងនៅក្នុងនេះបើសិនបើកើតឡើងនៅប្រទេសអឺរ៉ុបវិញបាទដែលមានខាងគេហៅថាម៉ាករបស់ខាងអឺរ៉ុបនេះបាទมันអាចដោះស្រាយតាមនីតិវិធីនោះទេបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងលក្ខណៈពិសេសរបស់ម៉ាកនៅខាងអឺរ៉ុបនោះអញ្ចឹងភាគីគាត់អាចយល់ព្រមជាមួយនឹងការដាក់ញត្តិទៅលើទឹកដីពាក់ព័ន្ធទៅនឹងការដែលយើងធ្វើការសម្របសម្រួលនោះបាទអញ្ចឹងយើងឃើញថាវាមានស្ថានភាពច្រើនបាទដែលវាគេហៅថាសមស្របសម្រាប់ការធ្វើការសម្របសម្រួលខ្ញុំអាចបន្តទៅទៀតច្រើនប៉ុន្តែយើងដល់ពេលវេលាមួយដែលយើងគិតថាលោកអ្នកអាចទទួលយកបានទៅលើភាពគេហៅថាជាគុណប្រយោជន៍សម្រាប់ការងារនេះហើយខ្ញុំក៏ត្រៀមសម្រាប់ការសួរសំណួរផងដែរហើយខ្ញុំសូមអរគុណច្រើនសម្រាប់ការចូលរួមយកទៅដាក់ស្ដាប់ទាំងអស់គ្នាបាទសូមអរគុណច្រើនបាទដល់លោកស្រី Alexandra និង Natalia សម្រាប់ការធ្វើបទបង្ហាញរបស់លោកស្រីទាំងពីរសម្រាប់ការណែនាំឲ្យស្គាល់ទៅលើការសម្របសម្រួលហើយនឹង AD បច្ចេកទេស ADR ផងដែរនិងភាពគេហៅថាជាប្រយោជន៍ឬក៏គុណសម្បត្តិហើយនឹងភាពកំណត់របស់ការធ្វើ mediation នេះបាទការសម្របសម្រួលនេះឥឡូវ
លើនេះគឺយើងនឹងទៅដល់វគ្គការសួរសំណួរបាទនៃប្រធានបទទី1របស់យើងខ្ញុំសូមអញ្ជើញទាំងពីរផងដែរបាទដើម្បីចូលរួមសម្រាប់ការសួរសំណួរហើយខ្ញុំសូមបើកវេទិកានេះសម្រាប់ការសួរសំណួរលោកអ្នកអាចសួរទៅដល់វាគ្មិនរបស់យើងទាំងពីរនាក់អាចនិយាយសំណួររបស់យើងឬក៏យើងសរសេរនៅក្នុង chat box របស់យើងហើយលោកអ្នកអាចសួរសំណួរជាភាសាអង់គ្លេសហើយឬក៏ភាសារបស់យើងផ្ទាល់យើងមានការបកប្រែជូនផងដែរបាទនៅក្នុងការងារនេះ I think while we wait for the questions from the អ audience ញ្ចឹងឥឡូវនេះយើងកំពុងតែរងចាំសម្រាប់ការសួរសំណួរខ្ញុំទទួលបានសួរសំណួរផងដែរដែលយើងទទួលបានបាទអញ្ចឹងខ្ញុំសូមសួរទៅដល់ពួកគាត់ទាំងពីរនាក់តែម្ដងបាទសំណួរដែលខ្ញុំទទួលបានអញ្ចឹងសំណួរទី2ដំបូងនេះបាទចង់សួរទៅដល់ Alexandra នេះវាមានការពាក់ព័ន្ធទៅលើបទបង្ហាញរបស់លោកស្រីតើអ្នកសម្រាប់សម្រួល IP គាត់ត្រូវតែជាអ្នកជំនាញ IP ឬក៏អ្នកជំនាញអាជីវកម្មពីព្រោះលោកស្រីបាននិយាយថាការសម្រាប់សម្រួលនេះគឺផ្ដោតទៅលើផលប្រយោជន៍ខាងពាណិជ្ជកម្មនិងដំណោះស្រាយខាងពាណិជ្ជកម្មអញ្ចឹងសំណួរទី1នេះគឺពាក់ព័ន្ធជាមួយនឹងគំនិតពាក់ព័ន្ធទៅនឹង ADR ហ្នឹងបាទ ADR នេះបាទអញ្ចឹងសូមអញ្ជើញបាទសូមអរគុណច្រើនបាទសម្រាប់សំណួរបាទតើអ្នកអាចទទួលស្គាល់ថាមានការរំលោភទៅលើ ADR យ៉ាងម៉េចបាទអញ្ចឹងយើងត្រូវនិយាយអំពីអ្នកជំនាញបាទអ្នកជំនាញក្នុងនេះគឺមិនចាំបាច់ជាអ្នកជំនាញ IP ទេបាទប៉ុន្តែខ្ញុំគិតថាវាជាផលប្រយោជន៍ដែល mediator គាត់ត្រូវដឹងជាប្រយោជន៍សម្រាប់គាត់ត្រូវដឹងអំពីវិវាទថាគេចំនួនពីអីហើយនិយាយពីអីហើយនៅក្នុង EUIPO នេះផងដែរបាទអ្នកសម្រាប់សម្រួលរបស់យើងភាគច្រើនគឺគាត់មានបទពិសោធន៍ផ្សេងបាទមានតាំងពី IP មានតាំងពី MTV តាមបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺវាមានប្រយោជន៍ណាស់បាទសម្រាប់ការពិនិត្យមើលទៅលើសំណុំរឿងផ្សេងហ្នឹងបាទអញ្ចឹងយើងអាចដឹងបានពីព្រោះយើងនឹងហើយអ្វីដែលយើងត្រូវប្រយ័ត្នគឺមិនត្រូវធ្វើការសម្រេចចិត្តទេបាទខ្លួនឯងនោះទេពីព្រោះថាជាអ្នកសម្រាប់សម្រួលយើងត្រូវទៅម៉េចឯករាជ្យយើងអត់មានការពាក់ព័ន្ធនៅក្នុងជាអ្នកការធ្វើការសម្រេចចិត្តទេបាទយើងអត់ពីព្រោះយើងធ្វើអព្យាក្រឹតបាទយើងគេហៅថាប្រកាន់អព្យាក្រឹតរបស់យើងនេះបាទអញ្ចឹងយើងត្រូវដឹងផងដែរថាយើងមិនអាចសម្រេចចិត្តទៅលើសំណុំរឿងនៅក្នុងគំនិតរបស់យើងទេយើងត្រូវតែធ្វើម៉េចឲ្យទាំងពីរហ្នឹងគាត់ជាឱកាសដល់គាត់បញ្យល់គាត់ហើយជាហើយគឺនៅក្នុងដៃរបស់ភាគីទាំងពីរដែលគាត់ត្រូវរកដំណោះស្រាយសម្រាប់យើងអត់សម្រេចចិត្តទេយើងមិនមែនជាចៅក្រមយើងមិនមែនជាអ្នកអាជ្ញាកណ្ដាលអីទេបាទអញ្ចឹងយើងសម្របសម្រួលបាទរវាងភាគីទាំងពីរនេះបាទប៉ុន្តែយើងឃើញថាវាងាយស្រួលដល់ពេលដែលយើងយល់ដឹងដែរបាទมันអត់មានចំណេះដឹងទៅលើ IP សិតនោះទេហើយក្នុងការកំណត់ទៅលើការប្រើប្រាស់ទៅលើដំណើរការ ADR នេះបាទអញ្ចឹងវាអាស្រ័យទៅលើយើងទេបាទជាអ្នកសម្របសម្រួលនេះបាទយើងត្រូវពិនិត្យមើលទៅលើលំហនេះបាទអញ្ចឹងនៅពេលដែលគេចាប់ផ្ដើមទៅលើអ្នកការសម្របសម្រួលនេះគាត់គ្រប់គ្រងទៅលើការងារហ្នឹងគាត់តាក់ទងទៅលើភាគីខ្សែខ្ញុំនឹងជម្រាបជូនបន្ថែមទៀតបាទយើងនិយាយអំពីការតាក់ទងគ្នាដោយ email ដែរទៅទូរស័ព្ទក្តីហ្នឹងបាទដើម្បីមើលថាតើនីតិវិធីថាតើគេបង្កើតឡើងយ៉ាងម៉េចហើយក្នុងនេះគឺយើងទៅពិនិត្យមើលផងដែរថាតើមានការពន្យាអីខ្លះចំពោះបញ្ហាហ្នឹងយើងផ្ដល់ឲ្យភាគីហ្នឹងទៅលើថ្ងៃខែឆ្នាំនៅការកំណត់ឬក៏យើងហៅថាថ្ងៃផុតកំណត់ដល់ថ្ងៃណាបាទនៅក្នុងការឆ្លើយសំណួរយើងមានថ្ងៃកំណត់របស់យើងដល់ថ្ងៃនេះគឺយើងជប់ទទួលហើយបាទអញ្ចឹងបើសិនបើយើងមើលឃើញថាភាគីគាត់បញ្ជាទៅលើបញ្ហាហ្នឹងអូថាខ្ញុំសុំទោសលុះត្រាណាតែអ្នកបញ្ជូនឬក៏ឆ្លើយតបនៅក្នុងរយៈពេលប៉ុណ្ណេះបាទអញ្ចឹងយើងនឹងសរុបហើយយើងបន្តទៅទៀតបាទបើសិនបើអត់ផ្ញើទេគឺយើងអត់ទទួលយកតែនេះគឺខ្ញុំសូមឆ្លើយប៉ុណ្ណេះបាទសូមអរគុណច្រើនបាទសម្រាប់លោកស្រី Alexandra សម្រាប់ការឆ្លើយនៅសំណួរដែលពិស្ដារចំពោះសំណួរទាំងពីរនេះហើយខ្ញុំគិតថាយើងទទួលបានសំណួរមួយទៀតបាទពាក់ព័ន្ធទៅនឹងរឿងចំនួនមួយសំណួរមួយចំនួនទៀតហ្នឹងបាទដែលខ្ញុំនឹងបង្ហាញសំណួរនេះ Next questions is សំណួរមួយទៀតបាទគឺយើងកាត់សួរថាខ្ញុំសួរទាំងពីរអ្នកតែម្ដងបាទជាមួយមួយគណៈរបស់ទាំងពីរគឺ Alexandra ហើយនិងNatalia បាទនៅពេលដែលការសម្របសម្រួលសេវាការសម្របសម្រួលដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2000 EUIPO នេះ2012បាទ
ថា EPO អនុវត្តទៅលើ incentive បានមានថាដូចជាអ្វីដែលយើងផ្ដល់ឲ្យដើម្បីបង្កើនទៅលើធនធាននៅក្នុងការធ្វើការសម្រួល incentive បាទហើយខ្ញុំមិនដឹងថាចង់និយាយពី incentive នេះបាទចង់មានន័យយ៉ាងម៉េចបាទ incentive ដែលអ្វីដែលលោកចង់ជំរាបជូននោះគឺដើម្បីជួយសម្រួលនៅក្នុងការសម្របសម្រួលហ្នឹងបាទត្រូវហើយពីព្រោះថាអ្វីដែលយើងបានធ្វើនៅក្នុង EUIPO នោះគឺយើងមិនដែលសុំប្រាក់គេថាកម្រៃសម្រាប់ធ្វើការងារនោះទេអញ្ចឹងជាពិសេសនោះគឺប្រាក់គេថា fee បាទប្រាក់អញ្ចឹងខ្ញុំនឹងនិយាយអំពីថ្ងៃស្អែកមួយទៀតបាទយើងត្រូវតែមានការពាក់ព័ន្ធជាមួយនឹងការដែលយើងត្រូវប្តឹងឧទ្ធរណ៍យើងត្រូវបង់ប្រាក់កម្រៃប្តឹងឧទ្ធរណ៍អញ្ចឹងនៅក្នុងនេះគឺភាគីទាំងពីរគឺគាត់ចាប់ផ្ដើមបាទចាប់ផ្ដើមទៅលើការសម្របសម្រួលនេះអញ្ចឹងនៅក្នុងនេះគឺជា incentive មួយដែរបាទយើងហៅថាខ្ញុំអ្នកដែលគាត់សួរសំណួរហ្នឹងខ្ញុំឆ្លើយខ្ញុំចង់ជួយសំទោសខ្ញុំចង់បន្ថែមទៅលើអ្វីដែលលោកស្រី Alexandra បានជម្រាបជូននោះបាទអញ្ចឹងយើងក៏ធ្វើការផងដែរបាទពាក់ព័ន្ធទៅនឹងការបង្កើនថ្ងៃស្អែកបាទយើងនឹងមើលទៅលើភាពពិស្ដារបន្ថែមទៀតវិធីពិស្ដារបន្ថែមទៀតយើងមានសេវាកម្មបន្ថែមទៀតផងដែរដែលពាក់ព័ន្ធជាមួយដំណោះស្រាយផ្សេងៗនោះហើយក្នុងហ្នឹងគឺវាជួយឬក៏ផ្ដល់ការណែនាំដល់ភាគីទាំងពីរដែលធ្វើការស្រេចចិត្តនៅក្នុងការធ្វើជាមួយនឹង ADR ហ្នឹងបាទ ADR មានការសម្របសម្រួលមានការសម្ដែងដល់អាជ្ញាកណ្ដាលមានការផ្សះផ្សាមានការចរចាមានគេហៅថាការកំណត់ដោយគណៈជំនាញហ្នឹងបាទទាំងអស់ហ្នឹងអញ្ចឹងទាំងអស់នេះគឺយើងនិយាយអំពីភាពគ្រប់គ្រាន់ដំណើរការដែលធ្វើឲ្យមានគេហៅថាឲ្យរលូនបាទនៅក្នុងការធ្វើការសម្របសម្រួលបាទមុននឹងក្រុមប្រឹក្សាធ្វើការតែថាអូតូនបាទអញ្ចឹងក្នុងនេះគឺយើងត្រូវភាគីទាំងពីរហ្នឹងបាទយើងត្រូវរៀបចំឲ្យរៀបចំដើម្បីដំណើរការទៅលើការសម្របសម្រួលនេះសូមអរគុណច្រើនបាទ Natalia និងAlexandra បាទថ្ងៃស្អែកយើងនឹងមានពេលវេលាដើម្បីរៀនបន្ថែមទៀតផងដែរបាទពាក់ព័ន្ធជាមួយនឹងប្រតិបត្តិការរបស់យើងសេវាកម្មពាក់ព័ន្ធនឹងការងារនេះផងដែរបាទសូមអរគុណច្រើនបន្តមកទៀតបាទយើងមានសំណួររបស់យើងបន្ថែមទៀតបាទមកពីកាល័យមកពី Jerusalem បាទមកពី Brunei បាទអញ្ចឹងប្រទេសផ្សេងទៀតបាទក៏សូមលើកទឹកចិត្តផងដែរបើមានសំណួរបាទសូមអាចលើកដែរឬក៏សរសេរជាសំណួររបស់យើងបាទនៅក្នុង chat box បាទអញ្ចឹងបាទសំណួរគឺមកពីសាស្ត្រវិទ្យារបស់យើងមកពី Brunei តើលទ្ធផលនៃការសម្រួលគឺគេហៅថា legal binding បាទចំជាប់ខាងផ្នែកច្បាប់ទេបាទបើសិនបើអត់ទេតើយើងធ្វើឲ្យប្រកាសថាម៉េចឲ្យមានការអនុលោមដោយ party ហ្នឹងបាទដោយភាគីទាំងអស់ហ្នឹងអញ្ចឹងមានការអនុលោមតាមច្បាប់ទេមានការអញ្ចឹងយើងដឹងហើយ party គឺជាអ្នកគាត់សម្រេចចិត្តទៅលើលទ្ធផលនៃហ្នឹងហើយអញ្ចឹងមានន័យថាភាគីទាំងពីរនេះគឺអាចបញ្ឈប់បានបាទពីព្រោះវាអត់មានពាក់ព័ន្ធជាមួយនឹងខាងផ្នែកច្បាប់ទេចំណត់ផ្នែកច្បាប់នោះទេបាទអញ្ចឹងបើសិនបើគាត់មិនចង់ធ្វើជាមួយនឹងការងារហ្នឹងប៉ុន្តែនៅពេលដែលមានការគេហៅថាវិវាទនឹងហើយមានការឯកសារធ្វើចុះហត្ថលេខាឲ្យហើយអញ្ចឹងមានន័យថាម៉េចមានន័យថាវាជាប់ផ្នែកច្បាប់ហើយបើកាលណាយើងគេហៅថាជាប់ផ្នែកច្បាប់ហ្នឹងហើយអញ្ចឹងមានន័យថាពេលដែលគាត់ចុះហត្ថលេខាទៅលើកុងត្រាហ្នឹងបាទជាធម្មតាគឺគេមានពង្រៀងកិច្ចព្រមព្រៀងរបស់គេមកហ្នឹងអញ្ចឹងមានន័យថាវាមានចំណងឬក៏យ៉ាងហៅថាត្រូវជាប់កាតព្វកិច្ចផ្នែកច្បាប់ហើយអញ្ចឹងសម្រាប់ភាគីទាំងអស់ហ្នឹងបាទដែលនៅពេលដែលគាត់យល់ព្រមថាដោះស្រាយទៅលើកិច្ចព្រមព្រៀងបែបហ្នឹងហើយគេយល់ព្រមចុះហត្ថលេខាអាហ្នឹងគឺមានការជាប់កាតព្វកិច្ចច្បាប់ហើយបាទគឺពេលហ្នឹងហើយអញ្ចឹងនៅក្នុងការសម្របសម្រួលនេះបាទពាក់ព័ន្ធទៅនឹងដែនយុត្ថាធិការច្រើនតើការសម្របសម្រួលនេះត្រូវបានធ្វើឡើងដោយអ្នកសម្របសម្រួលតែមួយនៅក្នុងដែនយុត្ថាធិការតែមួយឬក៏អ្នកសម្របសម្រួលច្រើននៅក្នុងដែនយុត្ថាធិការច្រើនបាទបើយើងពាក់ព័ន្ធជាមួយនឹងកិច្ចព្រមព្រៀងតែមួយហ្នឹងកិច្ចព្រមព្រៀងទូទៅមួយហ្នឹងបាទអញ្ចឹងខ្ញុំសូមអញ្ជើញវាគ្មិនរបស់យើងសូមអរគុណច្រើនបាទ
No, the idea is that អញ្ចឹង there is គំនិតដែលខ្ញុំចង់បញ្ជាក់នោះគឺយើងមានចំណុចចាប់ផ្ដើមបាននៅក្នុងដែនយុត្ថាធិការមួយឧទាហរណ៍ថា EU বা IPO អញ្ចឹងយើងដឹងហើយគាត់ដឹងហើយគាត់មានបញ្ហាឧទាហរណ៍ដូចជានៅក្នុងអង់គ្លេសអញ្ចឹង is not a decision making ការសម្រេចព្រោះនេះមិនមែនជាការសម្រេចចិត្តឬក៏អង្គភាពណាមួយធ្វើការសម្រេចចិត្តទេអានេះគឺវាគឺជាអ្នកដែលភាគីនឹងទេគេគាត់ធ្វើការកិច្ចព្រមព្រៀងអញ្ចឹងអ្នកសម្រុះសម្រួលម្នាក់បាទអញ្ចឹងការសម្រុះសម្រួលហ្នឹងបាទនៅក្នុងគេហៅថាដែនយុត្ថាធិការផ្សេងបាទអញ្ចឹងមិនមែនមិនបាទអញ្ចឹងនៅក្នុងករណីនេះគឺយើងពិនិត្យមើលថាអ្វីទាំងអស់ហ្នឹងបាទគឺគេអាចដាក់បញ្ចូលទៅក្នុងកិច្ចព្រមព្រៀងដោះស្រាយទទួលយកទាំងអស់គ្នាហ្នឹងបាទធាតុផ្សំឯខ្លះដែលយើងមានហ្នឹងដាក់បញ្ចូលភាគីទាំងពីរហ្នឹងបាទដែលគាត់ដាក់ធាតុផ្សំទាំងអស់ចូលទៅហ្នឹងបាទហើយដល់ពេលបន្ទាប់មកយើងត្រូវពិនិត្យមើលហ្នឹងបាទអញ្ចឹង but obviously it is possible បាទអានេះគឺជាអ្វីមួយដែលយើងអាចធ្វើបានបាទអាចតាមអ្នកសម្របសម្រួលម្នាក់បាទអាចសំខាន់ដែរដែលមានខាងមេធាវីចូលរួមផងដែរបាទនៅក្នុងខាងការមើលទៅលើផ្នែកច្បាប់បាទពាក់ព័ន្ធជាមួយនឹងសំណួរផ្សេងទៀតដែលយើងបានលើកឡើងបាទដែលពាក់ព័ន្ធទៅនឹងរឿងថាតើវាមានជាប់ខាងកាតព្វកិច្ចផ្នែកច្បាប់ដែរអត់អនុវត្តបានអត់ឬក៏មិនជាប់កាតព្វកិច្ចច្បាប់ទេបាទ binding ឬក៏អត់ binding ហ្នឹងបាទអញ្ចឹងយើងត្រូវមើលអានឹងដែរបាទបើសិនបើមានតែម្នាក់ដែលគេយើងមានតែម្នាក់គេលុបពិបាកបាទអញ្ចឹងសម្រាប់ខ្ញុំបាទនេះគឺជាគោលការណ៍របស់យើងនេះបាទគឺដូច Alexandra បានជម្រាបជូនហើយបាទគោលការណ៍នៃការសម្របសម្រួលនេះគឺដើម្បីឲ្យយកបញ្ហាទាំងមូលហ្នឹងបាទយកដាក់ចូលនៅលើដាក់ទៅកណ្ដាលហ្មងបាទនៅលើតុតែម្ដងបាទជាភាគីទាំងពីរអញ្ចឹងដំណើរការមួយនេះបាទដែលជាគេហៅថាគុណប្រយោជន៍មួយភាគីអាចជ្រើសរើសគេហៅថាអ្នកសម្របសម្រួលបាទយើងមាននៅក្នុងវគ្គរបស់យើងបន្តមកទៀតហ្នឹងបាទអញ្ចឹងនៅក្នុងន័យថាបើសិនបើមានដំណើរការតែមួយនេះបាទពិនិត្យមើលទៅលើបញ្ហាយកមកមើលហ្នឹងបើសិនបើគាត់មិនចង់បានអញ្ចឹងទេបាទពីព្រោះភាសាផ្សេងគ្នាអញ្ចឹងត្រូវមានអ្នកសម្របសម្រួលនឹងនិយាយភាសាមួយអ្នកនិយាយភាសាមួយទៀតដើម្បីឲ្យយល់គ្នាហ្នឹងបាទអញ្ចឹងអាហ្នឹងវាអាចជាជំរើសផងដែរទៅធ្វើបានប៉ុន្តែអានេះវាអាស្រ័យទៅលើមូលដ្ឋាននៅក្នុងកិច្ចព្រមព្រៀងថាម្នាក់គាត់ធ្វើទាំងមូលតែម្ដងដំណើរការហ្នឹងបាទនេះគឺជាគេហៅថាការសម្របសម្រួលដែលវាល្អដែលវាជួយទៅដល់បញ្ហាផ្សេងៗទាំងអស់ដែលយើងមានតែម្នាក់ហ្នឹងបាទហើយផ្ដល់ឲ្យមានដំណោះស្រាយទូទៅមួយដែលគាត់អាចទទួលយកបានទាំងពីរហ្នឹងបាទហើយអញ្ចឹងវាឃើញថាចំណេញទាំងពេលវេលាចំណេញទាំងលុយនៅក្នុងដំណើរការដែលមានដែនយុត្ថាធិការច្រើនហ្នឹងបាទអញ្ចឹងបើសិនបាននៅក្នុងករណីពាក់ព័ន្ធជាមួយនឹងដូចថាអ្នកគាត់សម្រាប់សម្រួលហ្នឹងគាត់មិនមាននៅក្នុងដែនយុត្ថាធិការហ្នឹងឧទាហរណ៍ថាអ្នកសម្រាប់សម្រួលក្តីភាសាផ្សេងក្តីឬក៏ជំនាញគាត់ផ្សេងក្តីបាទយើងមានដែលគាត់មានជំនាញផ្សេងគ្នាបាទអញ្ចឹងទៅយើងនឹងពិភាក្សាបន្ថែមទៀតបន្ទាប់ពីវគ្គមួយផ្សេងទៀតហ្នឹងបាទសូមអរគុណបាទ Natalia និងអរគុណសម្រាប់លោកស្រី Alexandra